ចាសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីមេត្រីចាពេលនេះនឹងខ្ញុំសូមជូនព័ត៌មានដែលតកតងទៅនឹងជីវិតគឺជាការតស៊ូពីកុមាររស់នៅមណ្ឌលកុមារកំព្រាខ្លាយជាបបកញ្ញាតំណាងកម្ពុជាចូលរួមប្រកួតនៅលើឆាកអន្តរជាតិចាឥឡូវយើងតាមដានព័ត៌មាននេះទាំងអស់គ្នាក្រោយពីប្រទេសកម្ពុជាបានចាប់ផ្ដើមនាំយុវតីខ្មែរជាច្រើនរូបយកទៅប្រកួតប្រជែងសម្រស់លើឆាកអន្តរជាតិនិងមានការកោតសរសើរពីសំណាក់មហាជនចំពោះសម្រស់យុវតីចំនួនថ្មីដោយកញ្ញាកែវសេងលីហួរកញ្ញាឯកកម្ពុជាលេខ2ឆ្នាំ2017ក្លាយជាបវរកញ្ញាផែនដីកម្ពុជាឆ្នាំ2018នឹងធ្វើជាតំណាងប្រទេសកម្ពុជាចូលរួមក្នុងការប្រកួតបវរកញ្ញាផែនដីឆ្នាំ2018នៅប្រទេសហ្វីលីពីននាចុងឆ្នាំនេះកញ្ញាកែវសេងលីហួរមានកម្ពស់ 1.72 មានដើមកំណើតនៅរាជធានីភ្នំពេញជាកូនកំព្រាដោយសារតែឪពុកម្ដាយរបស់កញ្ញាបានលាចាកលោកកញ្ញាត្រូវធំដឹងក្តីឡើងនៅមណ្ឌលកុមារកំព្រាបវរកញ្ញាផែនដីកម្ពុជាឆ្នាំ2018រូបនេះបាននិយាយថាការធំដឹងក្តីនៅក្នុងមណ្ឌលកុមារកំព្រាបានជួយឲ្យនាងក្លាយជាមនុស្សសុភាពរាបសារម្នាក់ប្រសិនបើគ្មានជំនួយពីអ្នកដទៃនាងខ្ញុំក៏មិនអាចបន្តទៅមុខបាននៅក្នុងជីវិតនេះឡើយនោះហើយជាអ្វីដែលនាងខ្ញុំនឹងចងចាំក្នុងជីវិតទាំងមូលរបស់នាងខ្ញុំវាក៏បានធ្វើឲ្យនាងខ្ញុំមានភាពរឹងមាំផងដែរនាងខ្ញុំមិនធ្លាប់បានគិតទេថានាងខ្ញុំនឹងមានការបដិញ្ញាចិត្តប្រសិនបើជីវិតមានភាពងាយស្រួលនោះនៅឯមណ្ឌលកុមារកំព្រាពួកគាត់តែងបានផ្ដល់ឱកាសឲ្យច្រើនដល់ពួកយើងរៀនភាសាអង់គ្លេសនិងមុខវិជ្ជាផ្សេងៗទៀតនាងខ្ញុំក៏បានចាប់ផ្ដើមធ្វើការរៀនសូត្រដោយបន្តចាប់ចិត្តស្រឡាញ់ទៅលើផ្នែកវប្បធម៌និងសិល្បៈហើយជាពិសេសនោះគឺការរាំអ្វីៗទាំងអស់នេះបានផ្ដល់ជាក្តីសង្ឃឹមមួយដល់រូបនាងខ្ញុំក៏ដូចជាឱកាសក្នុងការបន្តប្រយុទ្ធក្នុងជីវិតដោយសារតែក្តីស្រឡាញ់របស់ខ្លួនទៅលើវប្បធម៌និងសិល្បៈទីបំផុតកញ្ញាបានចូលរួមក្នុងការប្រកួតបវរកញ្ញាកម្ពុជាឆ្នាំ2017ដែលជាព្រឹត្តិការណ៍មួយដែលរូបកញ្ញាផ្ទាល់បានចាត់ទុកថាជាវេទិកាដ៏ល្អបំផុតសម្រាប់ការលើកកម្ពស់វិស័យសម្រស់កញ្ញារៀបរាប់ប្រាប់ថានាងខ្ញុំបានសម្រេចចិត្តចូលរួមការប្រកួតបវរកញ្ញាកម្ពុជាក៏ដោយសារតែនេះគឺជាការប្រកួតដ៏ធំបំផុតដែលផ្ដោតទៅលើសម្រស់រួមទាំងវប្បធម៌របស់ខ្មែរយើងនោះជាមូលហេតុមួយដែលនាពេលដែលនាងខ្ញុំទទួលបានជ័យលាភីលេខ2នាងខ្ញុំស្ទើរតែមិនជឿលើខ្លួនឯងវាប្រៀបដូចជាក្តីសុបិនមួយនាងខ្ញុំពិតជាសូមអរគុណយ៉ាងជ្រាលជ្រៅដល់អ្នកទាំងអស់គ្នាដែលតែងតែគាំទ្ររូបនាងខ្ញុំនាងខ្ញុំនឹងបន្តឲ្យអស់ពីសមត្ថភាពដើម្បីធ្វើឲ្យអ្នកទាំងអស់គ្នាមានមោទនភាពមកលើរូបនាងខ្ញុំចានេះគឺជាជីវិតតស៊ូរបស់កញ្ញាសេងលីហួរទោះបីជានាងជាក្មេងកំព្រាក៏ដោយប៉ុន្តែនាងមានចិត្តតស៊ូអំណត់ព្យាយាមរហូតបានក្លាយទៅជាបវរកញ្ញាប្រចាំប្រទេសកម្ពុជាដើម្បីចូលរួមប្រកួតនៅលើឆាកអន្តរជាតិចាពិតជាល្អមែនទែន
ជីវិតគឺជាការតស៊ូទោះបីជានៅក្នុងពេលវេលាណាលក្ខណៈណាស្ថានភាពបែបណាក៏ដោយគឺយើងត្រូវតែមានចិត្តតស៊ូជានិច្ចកុំចុះចាញ់ចា៎តកតងជាមួយនឹងព័ត៌មាននេះក៏សូមចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលាចា៎